ម្រាបសួរបងប្អូនក្នុងសង្គមបណ្ដាញ Facebook បាទនៅក្នុងកណ្ដាលនេះខ្ញុំបាទទាំងឡាដែលជាសមាជិករបស់ក្រុមហ៊ុន OIC World កម្ពុជាក៏បានមកជួបនៅវិញផ្ទាល់ដែលដឹងថានៅវិញបានប្រើនៅផលិតផលកំបៃស្រីហើយឥឡូវថាបានផលិតផលល្អមែនទែនអញ្ចឹងដើម្បីឲ្យបងប្អូនបានដឹងដើម្បីតាមដាននឹងការបង្ហាញពីនៅវិញនោះបាទអញ្ចឹងអធិស្ឋាននៅវិញសូមជម្រាបសួរបាទនៅវិញជួយជម្រាបទៅដល់បងប្អូនទីមើលនៅវិញរងថ្ងៃនេះគាត់មានជួយដែរហើយនៅមនុស្សណាដែរថ្ងៃនេះខ្ញុំឈ្មោះឃីណានៅបឹងនៅផ្សារបឹងតបៃផ្លាសបាទបាទខ្ញុំមានអាការៈឈឺទី1ឈឺក្បាលរាំងដៃជួយឈឺតាមសន្លាក់ដៃសន្លាក់ជើងឈឺក្បាលជង្គង់លើកចិត្តស្ដងមកបានខ្ញុំបាក់ Facebook មើលទៅឃើញមានម្នាក់គាត់ប្រើហ្នឹងខ្ញុំក៏ទៅទូរស័ព្ទរបស់ខ្ញុំដែរអូតាមរយៈ Facebook នោះវិញហ៎បាទបាទដល់ពេលខ្ញុំក្រោកអត់រួចខ្ញុំតបប្រមោទទេខ្ញុំបាក់ Facebook មើលបាទចាឃើញបងស្រីនោះណាបាទបងស្រីជប់មិនក៏បោះខោមកទៀតដែរបាទអូអញ្ចឹងមើលតាម Facebook ចាំទៀតទៅទៀតហ៎ហើយខ្ញុំក៏សូមយកលេខទៅសួរគាត់ការណែនាំរបស់គាត់តាមចន្ទើខ្ញុំក៏ហើយគាត់យកមកខ្លោមកឲ្យខ្ញុំប្រើដល់ពេលខ្ញុំប្រើលៀបដំបង3ថ្ងៃដំបងខ្ញុំធ្វើទឹកនោះដែរណាចាទឹកណាចាគឺស្ទើរនឹងបែកឆ្អឹងខ្ញុំឆ្អឹងជើងខ្ញុំជួចចាប់បែកហ្នឹងបញ្ញោបែកបញ្ញោជើងលៀកព្រោះទេចាសាកទៅទៅពេលខ្ញុំមិនតន់ប្រើមួយថ្ងៃមួយថ្ងៃខ្ញុំចិត្តបែកវាស្អិតចុករួចទៅចង់ពូនចង់បាច់ហ្នឹងបាទនេះបាទចាហើយទីទុកខ្ចោលបាក់សាច់បាក់នេះហើយដល់ពេលខ្ញុំប្រើបានរយៈពេល3ថ្ងៃខ្ញុំធ្វើទុកខ្លាំងរួចពី3ថ្ងៃទៅខ្ញុំចិត្តប្រាក់តិចដងតិចដងដល់បានមួយអាទិត្យកាន់តែធូរណាបាទបាទដល់ពេលខ្ញុំប្រើអស់មួយខ្លោឃើញថាធូរមែនតើចូលខ្លោទី2យកខ្លោទី2ប្រើអស់បាក់អស់ហើយនេះរួចខ្ញុំប្រមាណបាក់អស់អញ្ចឹងនមិកប្រើបានទីខ្លងហើយមកដល់ពេលនេះណាបាទបាទរយៈពេលប្រហែលជាប្រហែលថ្ងៃដែរខ្លងទី1បានមកដល់បាទសប្តាហ៍ខ្លងទី1ណាបាទខ្លងទី2ខ្លងទី2បាន20ថ្ងៃបាន20ថ្ងៃបងប្អូនអញ្ចឹងរាល់ថ្ងៃនេះនមិកបានធ្វើប្រើបានច្រើនប្រហែល100ដែរបាទ 80% ទៅចុះអូ 80% ហើយបងប្អូនអញ្ចឹងចូលរួមនៅកន្លែងទី1ឃើញថានមិកគាត់តស៊ូមែនទែនដោយគាត់យកលោកពីការព្យាបាលគាត់ស្គាល់ចិត្តឈឺចាប់បន្តិចនៅពេលដែលវាចូលទៅដេញរោគពីសារស្បែកយើងយើងថាដេញរោគចោះបាទគាត់ធ្លាប់បានធ្លាប់កាត់ការព្យាបាលច្រើនហើយគាត់មិនទាន់បានលទ្ធផលក្នុងខ្លួនថ្ងៃនេះនៅពេលបានទទួលព័ត៌មានពីតាមបណ្ដាញសង្គម Facebook បាទអញ្ចឹងនៅថ្ងៃនេះនៅពេលបានបង្ហាញនៅសម្ដីពិតរបស់ណាមីងអញ្ចឹងណាមីងរាល់ថ្ងៃវាអាយុបានដែរគាត់បានគួរឈ្មោះអាយុផងហ្នឹងអូយ67ហើយបងប្អូនបាទមើលសាច់ចុះឥឡូវហ្នឹងបាទដល់បានជាខ្លួនទៅហាក់ដូចជាខ្ញុំអាយុ40ដែរដល់ទៅអត់ប្រយបានចង់ឡើងទៀតរត់បានតើអត់មានតាំងខ្លួនតែយើងឈឺលេងដឹងដឹងលេខឈឺអស់ហើយបាទអស់ពីខ្លួនដែរអស់ចាំហើយហើយញឺស្អិតទៅបាទអាសុខចោលទៅជ្រុះបាទចាហើយក្នុងក្រុមខ្ញុំវាដល់ខ្ញុំណែនព្រោះហើយខ្ញុំគាត់ថាផ្ទះខ្លួនខ្ញុំអញ្ចឹងបាទបាទដល់ពេលខ្ញុំប្រើទៅចិត្តវិទ្យាចិត្តលីងហ្នឹងហ្នឹងទៅឥឡូវនេះវាបាត់អស់លីងបាត់អស់លីងបាទអូយល្អមែនតើសុខគុណណាស់ទីណាអញ្ចឹងមានចំណាប់ក្រុមចុងក្រោយនៅវិញមានអីបង្ហាញសម្រាប់បងប្អូនឲ្យដឹងតិចតិចតាក់ទងទៅនឹងពុំមៃស្រីនេះបាទណាបាទណាមីអញ្ចឹងបងប្អូនទាំងអស់នៅតាមខេត្តក្រុងជនបទណាបាទសិនវាមានឈឺដូចរូបនេះខ្ញុំហ្នឹងសូមជឿពុំមៃស្រីនេះយកប្រាទៅមិនខកបំណងទេប៉ិតជាប៉ិតតែ
តែមែនបាទបាទអរគុណណាអរគុណច្រើនអ្នកវិញដែលបានផ្ដល់កិច្ចសម្ភារជាមួយខ្ញុំបាទដើម្បីបង្ហាញបងប្អូនទស្សនិកជននៅក្នុងសង្គមរាយ Facebook អរគុណដែលបានចូលរួមតាមដានទស្សនានៅក្នុងវីដេអូនេះបាទអរគុណសូមជូនពរសុខសប្បាយសូមជម្រាបលាបាទអរគុណបាទ